ជាអ្នកដតីមិនដែលស្គាល់ស្រីតំតែនិស័យឲ្យយើងជួបគ្នាលើឆ្ងាយគ្នាឆ្លងវេលាតែព្រមលីខិនបានចាឲ្យយើងដូចនៅឆ្ងាយគ្នាតែចិត្តមិនដែលព្រះគ្នាសុំឲ្យមួយវិនាទីបោះគឺជាដងនៃថាសាយមួយនេះស្វងជីវិតរហូតបងនឹកអូននឹកแสนคู่ชายกระไดก็นึกมันสมาชุดได้เมื่อกรอลึกจีวาឆ្ងាយគ្នាឆ្លងវេលាតែព្រមលីខិនបានចាឲ្យយើង